យើងបានពិនិត្យនៅក្នុងខេត្តកំពង់ធំយើងមើលទៅតាមអធិភិជ្ជឃើញថាទឹកស្រកច្រើនហើយស្រូវកាន់តែល្អប៉ុន្តែជំរឿនៅខាងក្រោមដែលទឹកមិនធ្លាក់នោះវាត្រូវធ្វើការខូចខាតខូចខាតអស់ច្រើននៅឯខាងកំពង់ធំបើយើងគិតអំពីផ្ទៃដីនៃការខូចខាតប្រមាណជាង5000ហិកតាដែលលទ្ធភាពនៃការស្ដារក៏បានកម្រិតណាមួយទៅប៉ុណ្ណោះទេដូច្នេះខាងកសិកម្មកំពុងតែវាយតម្លៃយ៉ាងម៉ត់ចត់អំពីបញ្ហាការស្ដារវិលត្រឡប់ឡើងវិញប៉ុន្តែនៅកំពង់ធំនេះដោយសារថាទឹកវាស្រង់ចុះទៅក្រោមខាងលើគឺល្អមែនតើស្រូវឆ្នាំនេះដោយសារថាដីល្បាប់ផងហើយវាផុតពីទឹកហ្នឹងគឺបានច្រើនប៉ុន្តែនៅខាងក្រោមដែលមិនមានលទ្ធភាពយើងក៏ត្រូវស្ដារឡើងវិញហើយរយៈពេលស្ដារនេះមិនយូរប្រហែលទេត្រូវការឆាប់ណាស់ដែលត្រូវការអន្តរាគមគ្រាប់ពូជស្រូវពីរដ្ឋាភិបាលពីក្រសួងកសិកម្មឥឡូវនេះអាយដាមអូនប្រមនីរដ្ឋក្នុងឋានៈជារដ្ឋមន្ត្រីស្ដីទីលោកបានចាត់ប្រតិភូចុះបន្តខ្ញុំបានចុះមកមុនមួយជំនាន់ហើយហើយខេត្តកំពង់ធំយើងកំពុងតែឲ្យគាត់វាយតម្លៃឲ្យបាត់ចត់ហើយបានដាក់ចូលនៅក្នុងរបាយការណ៍ថាសេចក្តីត្រូវការរបស់ពូជស្រូវប្រមាណដែលច្បាស់លាស់ជាក់លាក់ឥឡូវយើងទៅបានទៅពិនិត្យហើយគាត់ត្រូវការប្រមាណជា900ផ្លែតោននោះទើបដោះស្រាយបញ្ហាបាននៅក្នុងទឹកដីរបស់ខេត្តគាត់ដែលគាត់អាចមានលទ្ធភាពស្ដារឡើងវិញក្នុងកម្រិតខ្លះមួយទឹកខ្លះ10ថ្ងៃខ្លះ8ថ្ងៃទៅតាមភូមិឃុំដែលអាចទឹកស្រកភ្លាមៗបានចំណុចទី2មកដល់សៀមរាបសៀមរាបក៏មានការខូចខាតច្រើនដែរក្នុងរង្វង់ជាង20000អត្រាដែលលោកក៏ប៉ុន្តែកម្រិតនៃការខូចខាតរបស់គាត់តែប្រមាណ1000ហិកតាទេប៉ុន្តែការស្ដាររបស់គាត់អាចលទ្ធភាពបានត្រឹមកម្រិត700ទៅ1000តែប៉ុណ្ណោះគាត់មិនមានលទ្ធភាពអាចស្ដារបានកន្លែងដែលមានប្រភពទឹកគាត់អាចស្ដារបានកន្លែងខ្លះមិនមានលទ្ធភាពអាចស្ដារបានទេហើយយើងក៏បានចុះទៅពិនិត្យស្ថានភាពជាក់ស្ដែងនៅឯខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យសឹងថាដូចឆ្នាំ2020បើប្រៀបធៀបអំពីការខូចខាតរបស់គាត់ច្រើនរហូតដល់ជាង10000អេតាជាង10000អេតានេះដែលជាបញ្ហាយើងត្រូវគិតនិងពិចារណាមានកន្លែងខ្លះគាត់ខូចពីរដងមានកន្លែងខ្លះក៏ខូចម្ដងមានកន្លែងខ្លះដីរបស់គាត់ខូចត្រឹមកម្រិត5000អេតាប៉ុន្តែលទ្ធភាពស្ដាររបស់គាត់បានជាង10000អេតានេះដែលជាចំណុចយើងកំពុងសិក្សាស្រាវជ្រាវថាតើដោះស្រាយពីបិចយើងនឹងស្នើសុំគោលការណ៍ពីរដ្ឋាភិបាលដើម្បីធ្វើការសម្រេចថានឹងផ្ដល់គ្រាប់ពូជដើម្បីឲ្យគាត់ស្ដារបានលទ្ធភាពនៃការស្ដារអញ្ចឹងណែខាងជំនាញធ្វើការវាយតម្លៃជាបន្តទៅទៀតហើយភូមិឃុំគាត់កំពុងអង្កេតអំពីបញ្ហាការខ្វះខាតនេះឥឡូវយើងមកដល់ថ្ងៃនេះយើងថាទៅខេត្តបាត់ដំបងដោយសារថាខេត្តបាត់ដំបងគេជាប់បណ្ដាញទូកយើងក៏មិនបានទៅទុកឱកាសឲ្យខេត្តធ្វើការឥឡូវយើងបានមកដល់ពោធិ៍សាត់មុនតាមរបាយការណ៍របស់អាយដាមអភិបាលរងលោកដែលជាប្រធានទីកសិកម្មកន្លងទៅនេះលោកបានធ្វើការវាយតម្លៃថាប្រមាណជាង3000ហិកតាដែលវាត្រូវការខូចខាតនៅខេត្តនេះហើយយើងបានកំពុងឈរនៅទីនេះនៅពីទីនេះលទ្ធភាពនៃការស្ដាររបស់គាត់បានតិចតួចណាស់ព្រោះកន្លែងនេះតែទឹកហូរទឹកអស់គឺខូចតែម្ដងឥឡូវនេះកម្រិតខ្ទង់ប្រហែលជាជាង3000ហិកតាដែលគាត់ខូចខាតប៉ុន្តែលទ្ធភាពស្ដារមកវិញកន្លែងតំបន់ដែលមានទឹកទើបមានលទ្ធភាពអាចស្ដារបានកន្លែងដែលយើងកំពុងឈរនេះគឺទឹកទៅអស់តែម្ដងយើងកំពុងតែដកមើលដើមរបស់វាវាទន់ហើយទន់ហើយទោះបីជាទឹកនឹង3ថ្ងៃ5ថ្ងៃទៅវិញក៏វាមិនអាចងើបបានដែរនេះទំហំកិច្ចការដែលយើងមើលឃើញហើយការប៉ាន់ប្រមាណគាត់អាចស្ដារបានកម្រិតត្រឹម500ទៅ700តាតែប៉ុណ្ណោះហើយមានកន្លែងទឹកទៀតបើគ្មានកន្លែងទឹកទេ
មិនអាចមានលទ្ធភាពបានព្រោះតំបន់ខ្លះអត់មានមកកន្លែងនេះគឺអត់មានភពទឹកដែលត្រូវស្ដារវិញបានទេណាបើអញ្ចឹងបាទនេះគឺតាមរបាយការណ៍របស់ពួកគាត់ខាងកសិកម្មឥឡូវមេកូនត្រូវធ្វើការទាំងពីរនាក់បន្តទៅទៀតណាមេឡើងមកលើទៅជួយកូនកូននៅក្រោមក៏កាត់ខំណាកាត់ខំដើម្បីបំពេញកិច្ចការងារហ្នឹងធ្វើយ៉ាងម៉េចវាយតម្លៃបានច្បាស់ណាដើម្បីងាយស្រួលឲ្យខាងតំណាងឲ្យក្រសួងកសិកម្មលោកនឹងគិតអំពីក្របស្រីពូជនិងស្នើសុំគោលការណ៍ទៅរដ្ឋាភិបាលដើម្បីសម្រេចខ្ញុំមកពិនិត្យជាក់ស្ដែងតែម្ដងថាតើវាខូចឬមិនខូចព្រោះមានរបាយការណ៍ហើយតែខ្ញុំមិនទាន់ជឿជាក់ថាការប៉ាន់ប្រមាណរបស់ពួកយើងទេតែខ្ញុំត្រូវចុះមកពិតប្រាកដថាតើវាខូចរបៀបមិនដែរបាទអានេះជាចំណុចមួយដែលខ្ញុំចាំបាច់ថាឥឡូវនេះគឺខេតចុងក្រោយនៅជុំវិញទន្លេសាបដែលវាមានហានិភ័យកើតឡើងអំពីបញ្ហាការខូចខាតរឿងជំលះឆ្នាំនេះធូរស្រាលទេដោយសារថាប្រជាជនមានបទពិសោធន៍ពីបណ្ដាឆ្នាំដទៃទៅគាត់មានទូកមានក្តារហើយគាត់នៅលើផ្ទះកន្លែងខ្លះគាត់មិនជំលះទេបាទនេះជាចំណុចមួយដែលយើងធូរស្រាលអំពីបញ្ហាប្រជាជនក៏ប៉ុន្តែរងធ្ងន់ពីបញ្ហាស្រូវតែម្ដងយើងមានខេតរហូតទៅដល់22ខេតទូទាំងប្រទេសក៏បណ្ដាកម្រិតនៃការខូចខាតតិចតួចតែប៉ុណ្ណោះខ្លះ200ហិកតា300ហិកតា100ហិកតាតែប៉ុណ្ណោះយើងនឹងធ្វើការដោះស្រាយជាក់ស្ដែងកន្លែងណាដែលមានលទ្ធភាពអាចស្ដារបានដូចជាខាងកំពង់ចាមណាគាត់មានប្រមាណជា200ហិកតាផ្លែអីតែប៉ុណ្ណឹងអញ្ចឹងកន្លែងណាដែលដោះស្រាយមុនយើងនឹងស្នើសុំគោលការណ៍មុនកន្លែងណាដោះស្រាយក្រោយយើងនឹងស្នើសុំគោលការណ៍ក្រោយសម្ដេចលោកបានចេញសារបន្ទាន់ហើយបានជាខ្ញុំនាំតំណាងរបស់ក្រសួងកសិកម្មមកជាមួយខ្ញុំនេះដើម្បីពិនិត្យចាក់ស្ដែងព្រោះខ្ញុំវាមិនមែនជំនាញយ៉ាងហ្នឹងទេខ្ញុំជាអ្នកសម្របសម្រួលប៉ុន្តែខ្ញុំជាអ្នកដើមមើលចាក់ស្ដែងប៉ុន្តែខ្ញុំអាងទៅលើអាជ្ញាធរខេត្តដែលជាលេខាធិការដ្ឋានគ្រប់មន្ត្រីវាមានគ្រប់នៅក្នុងហ្នឹងហើយមានមន្ទីរកសិកម្មមានមន្ទីរធនធានទឹកនិងមន្ទីរជំនាញដែលវាមានការពាក់ព័ន្ធនឹងហើយដូច្នេះខ្ញុំត្រូវតែចុះបន្តតាមការបញ្ជារបស់សម្ដេចដើម្បីសរុបព័ត៌មានមួយដើម្បីរាយការណ៍ជូនក្រសួងជំនាញដែលលោកពិនិត្យនិងសម្ដេចចុងក្រោយបាទបញ្ហានេះនៅពេលដែលទឹកសម្រក់ឡើងវិញយើងនឹងពិនិត្យលទ្ធភាពមើលថាតើប្រជាជនមានការខូចខាតដល់កម្រិតណាហើយគាត់មានផ្ទៃដីនៅកន្លែងណាទៀតដែលគាត់មិនមែនខូចខាតព្រោះវាឧទាហរណ៍ថាគាត់ម្នាក់មាន5ហិកតាឬ3ហិកតាឬ2ហិកតាកន្លែងខ្លះដែលគាត់ខូចនឹងខូចមួយដុំ5ហិកតាតែម្ដងឬក៏ខូចតែ2ហិកតាឬ1ហិកតាដូច្នេះលទ្ធភាពរបស់ពួកគាត់ដែលមានលទ្ធភាពមិនខូចនឹងមាននៅចំណុចណាទៀតដូច្នេះអាជ្ញាធរមូលដ្ឋាននឹងពិនិត្យលទ្ធភាពជាក់ស្ដែងក្នុងករណីថាប្រជាជននោះរហូតទៅដល់វាតល់មានលទ្ធភាពដោះស្រាយបញ្ហាស្បៀងដូច្នេះយើងនឹងស្នើសុំរដ្ឋាភិបាលដើម្បីជួយដោះស្រាយបន្ទុកនៅខេត្តនេះប្រហែលថ្ងៃនេះគាត់ជួយបានដោះស្រាយស្បៀងរហូតទៅដល់ជាង 1,000 គ្រួសារដែលលិចលង់នៅតាមដងផ្ទះនេះគឺជាការចលនាមួយរបស់ប្រធានខេត្តដែលជាប្រធានលេខាធិការដ្ឋានរបស់ក្រុមហ៊ុនហន្តរាយខេត្តលោកចលនាសប្បុរសជនផងរបស់ក្រុមហ៊ុនហន្តរាយរបស់ខេត្តផងរបស់កាកបាទក្រហមផងនិងសប្បុរសជនគាត់បានជាង 1,000 គ្រួសារដើម្បីដោះស្រាយទុក្ខលំបាករបស់ប្រជាជនបដាបដាបាទបដាបដានៅពេលស្រកវល់ត្រឡប់ទៅវិញយើងនឹងពិនិត្យជាក់ស្ដែងបន្តទៅទៀតព្រោះពេលវេលានេះមិនមែនមានមួយពេលឡើងទេយើងត្រូវធ្វើបណ្ដាដោះស្រាយបណ្ដាបាទដោះស្រាយបណ្ដាមុនគេបងអស់គឺដោះស្រាយគិតរឿងក្របស្រឹកពូជពួកយើងមានបទពិសោធន៍នៅឆ្នាំ2020កន្លងទៅយើងដឹកសឹងមិនតាន់ណាដឹកសឹងមិនតាន់ព្រោះវាផ្ទួនគ្នាមានពេលកន្លែងខ្លះហ្នឹងគាត់ទៅរោស្រឹកពូជមុនបាត់ទៅហើយព្រោះទឹកវាស្រកបើកាលណាយើងដោះក្របពូជនឹងមិនតាន់ទេគឺមានការលំបាកដូច្នេះហើយបានជាសម្ដេចលោកឲ្យយើងក្រងគុតពីចម្ងាយទោះបីទឹកនៅត្រឹមកផ្លូវក៏ដោះក៏ប៉ុន្តែការព្យាករមិនទៀងទេតែ3ថ្ងៃឬ5ថ្ងៃអស់ទឹកអលីង
កន្លែងនេះបើសិនណាជាខាងលើមិនភ្លៀងទេគឺស្រក់អស់តែម្ដងដូច្នេះហើយកន្លែងដែលស្ដារបានគឺយើងស្ដារកន្លែងដែលស្ដារមិនបានយើងនឹងរកវិធីដោះស្រាយយើងមានដំណាំគ្រប់សមបន្ថែមទៀត6 7មុខរបស់ហរិញនៅស្បៀងបំរុងរបស់យើងក្រសួងកសិកម្មលោកបានត្រៀមហើយថានឹងចែកក្នុងករណីថាប្រជាជនត្រូវការបាទតាមរបាយការណ៍របស់ស្បៀងបំរុងក៏ដូចជាក្រសួងកសិកម្មហើយតាមការពិនិត្យជាក់ស្ដែងដែលខ្ញុំដើរ4 5ខែនេះក្របស្រឹពួយរបស់រដ្ឋាភិបាលចាត់ទុកថាមិនខ្វះខាតទេមានលទ្ធភាពអាចគ្រប់គ្រងបានតែច្បាស់លាស់គឺមូលដ្ឋានភូមិនិងឃុំដែលគាត់ត្រូវយកស្ថិតិឲ្យបានម៉ត់ចត់កម្លាភាពពិតប្រាកដថាមានប្រមាណដែលស្ដារបានមានប្រមាណដែលមិនស្ដារបានបើគាត់គ្រាន់ត្រឹមតែមករាយការណ៍ឲ្យមិនបានចុះមកពិនិត្យដល់ផ្ទាល់ទេការវាយតម្លៃនេះវារាប់ពាន់តោនដូច្នេះយើងមិនមានលទ្ធភាពទេអញ្ចឹងក្នុងកម្រិតដែលខ្ញុំបានពិនិត្យជាក់ស្ដែងប្រមាណថ្ងៃនេះយើងគិតប្រមាណជាប្រហែលជាជាង2000តោនដែលត្រូវការក្របត្រូវបួចក៏ប៉ុន្តែយើងមិនអះអាងព្រោះខ្ញុំជាមិនមែនជាជំនាញរបស់កសិកម្មទុកឲ្យក្រសួងកសិកម្មថ្ងៃនេះនិងថ្ងៃស្អែកនេះប្រតិភូរបស់ពួកគាត់នឹងចុះគ្រប់ខេត្តទូទាំងប្រទេសដើម្បីវាយតម្លៃនៅពេលក្រោយបន្តទៅទៀតបាទ